បងវាភូមិគ្រាន់ថាឲ្យកូនបន្តិចហ្នឹងណាបងវាភូមិអញមើលគ្រាន់ឲ្យលុយ100000ចាយមួយថ្ងៃអត់អស់ខ្ញុំមិនដឹងនិយាយមិនមួយវានេះនេះថាឲ្យមិនក៏មិនស្ដាប់វាថាអត់ចង់ចាយអត់ចង់ចាយ អូអញ្ចឹងឯងស្មានតែរឿងអីបើថាអ្នកយើងធ្វើជាម៉ែជាឪគេវាមិនស្រួលទេ ខ្ញុំមកពិបាកណាលោកមីភូមិអើយវាពេលខ្លះវាសន្លត់យើងហ្មងណាតែខ្ញុំមិនដែលប្រកាន់មួយកូនទេណានេះលុយ ម៉ែប្រងមិនមួយខ្ញុំទេ ឯងកូនឯងយកទៅចាយកូននេះ40000នេះម៉ែមានតែប៉ុណ្្នឹងទេថ្ងៃហ្នឹងម៉ែអស់លុយអាលីងអត់មានចាយអស់ទេណា គឺខ្ញុំខ្ញុំចង់ចាយ ឯងយកយកទៅទៅកុំចាយ តែបើថាមិនមិនចង់ឲ្យខ្ញុំចាយអត់ទេខ្ញុំអត់យក អញ ទេ ឲ្យចាយតើខ្ញុំឲ្យចាយឃើញអត់វាអត់ចង់ចាយទេវាតិចពេកយោនេះអញឆ្ងល់ឯងចេះសិលមិញណាអញឲ្យលុយអញចង់សាក់ចិត្តឯងទេមិនអញបានឯងចាយលុយហ៎អញអញ ធុញ ឯងធុញទៅចឹងឯងបើអញនិយាយអីនោះច្រឹកឯងអត់កែទេអារឿងចាយលុយផ្ដេសផ្ដាសហ្នឹងអញក៏តែឯងចាយលុយនឹងកើតអញណាឯងដឹងហើយថាអញនៅចង់សាក់ចិត្តឯងតែឯងចាយលុយនេះចាយឌឺអញហ្មង មិនសាក់ចិត្តក៏ប្រអួតមុខពូ ប្រអួតល្មិចអញមិនមែនចេះថាប្រអួតទេអញលុយអញទុកល្អណាស់អញមិនចេះថាអួតអួតគេទេតែអញចង់សាក់ចិត្តឯងនៅមុខគេនេះ ចង់ធ្វើធ្វើធ្វើយល្អមកមុខគេសោះហ្នឹងធ្វើដូចគេមិនដឹងអូយម៉ែម៉ែ អញណាអញចង់ដឹងថាបើពេលមានភ្ញៀវមានអីមកលេងផ្ទះអញ្ចឹងឲ្យលុយឯងទៅនឹងឯងហ៊ានយកអត់ឯងហ៊ានចាយអត់តែឯងឯងហ៊ានមែនណាហ៊ានយកទៅចាយមែនណា ធ្វើដូចគេនឹងមិនដឹងអីសោះអញ្ចឹងម៉ែសោះ ច្រឹកឯងវាមិនកែ មិនកែ ច្រឹកឯងច្រឹកឯងចាយលុយធំហ្នឹង ឲ្យខ្ញុំខ្ញុំចាយ អញចង់សាក់ចិត្តឯង មកឲ្យចាយចាយហើយសាក់ចិត្តអីធ្វើយល់ល្អមុខគេសោះហ្នឹងគេគេងងណាស់អញ្ចឹង អញមានយល់ល្អមុខគេទេអញចង់ដឹងថាពេលកំពុងមានភ្ញៀវនេះអញឲ្យលុយឯងទៅនេះឯងហ៊ានចាយអត់បើកូនគេត្រឹមត្រូវហ្នឹងគេមិនហ៊ានយកទេលុយប៉ុណ្្នឹងនោះឯងណាកុំឌឺមួយអញនិយាយបន្តមើលដល់បបាច់អូយនោះបោះមានភូមិមកហើយកុំមឹតណា មិនអើយអ្នកអើយលឺមាត់ចេកចាយដល់ហើយនោះកាត់អីហ្នឹង វាណាបងវាភូមិគ្រាន់ថាឲ្យកូនបន្តិចហ្នឹងណាបងវាភូមិអញមើលគ្រាន់ឲ្យលុយ100000ចាយមួយថ្ងៃអត់អស់ខ្ញុំមិនដឹងនិយាយមិនមួយវានេះនេះថាឲ្យមិនក៏មិនស្ដាប់វាថាអត់ចង់ចាយអត់ចង់ចាយ អូអញ្ចឹងឯងស្មានតែរឿងអី ថាអត់ស្ដាប់ហ្នឹងណា និយាយថាចេះខ្ញុំចង់អាក្តាមវាទៅមើលដីមួយខ្ញុំទៀតអាដីនៅផ្លូវណាអ្នកពេលឲ្យទៅអត់ ខ្ញុំអត់បញ្ហាទេរឿងការងារនោះដឹងតែឲ្យទៅហើយ ហ្នឹងហើយខ្ញុំចង់ចេះមួយចង់ឲ្យវាទៅមើលទៅឲ្យវាដឹងថាកន្លែងណាដែលវាត្រូវចាក់កន្លែងណាវាត្រូវអីឲ្យត្រូវធ្វើម៉េចឲ្យវាដឹងថ្ងៃហ្នឹងឲ្យហើយទៅ ចា អញ្ចឹងអ្នកឲ្យទៅណា ឲ្យទៅអាក្តាមនេះទៅទៅមើលការងារមួយបងមេភូមិទៅហើយនៅក្នុងខ្លួនមានលុយខ្លះអត់កូនបើថាអត់មានទេម៉ែឲ្យលុយចាយនេះ អូយមិនបាច់ទេអ្នកអើយទៅមួយខ្ញុំមិនបាច់ឲ្យលុយវាអី ខ្ញុំដាក់ឲ្យត្រឡប់ឲ្យកូនដើរអត់លុយទេលោកមេភូមិណែណាកូនណែយកយក40000សិនទៅម៉ែម៉ែមានតែប៉ុណ្្នឹងសិនទេនេះ ទីអាក្តាមវាមិនវាមុខឲ្យរីកសោះអញ្ចឹងហ្នឹងបើ អូយព្រឹកមិញហ្នឹងឯងខ្ញុំឲ្យលុយវាសុំ50000តែខ្ញុំឲ្យឲ្យតែ40000ហ្នឹងណាវាមុខអត់អត់វិញដល់ឥឡូវនេះ អូអាយស្រឹកចឹងអាក្តាមអញខំស្រឡាញ់ឯងឃើញឲ្យអាសាអង្ការងារស្រឡាយដូចក្មួយចឹងទៅណាមកណាក៏យកឲ្យតាមដែរតែពិតចរិតវាធ្វើបាបម៉ែវាចឹងសោះសុំលុយម៉ែ50000មកឲ្យ40000ខឹងម៉ែចាយលុយច្រើនច្រើនមែនអាក្តាមមួយថ្ងៃ4 100000 អូយនេះអើយទៅប្រកាន់ធ្វើអីវានោះច្រកវាតែប៉ុណ្្នឹងឯងណាមួយព្រឹកមិញផាយវាណាត់មួយសង្សារវាដឹងសុំ50000ខ្វះតែ10000មុខកញើដល់ឥឡូវ ខ្ញុំមិនដែលដឹងចរិតអាក្តាមទេវាដឹងចរិតវាពិតអានេះវាទៅជាធ្វើបាបម៉ែវាវិញ ខ្ញុំខ្ញុំអត់ដែរប្រកាន់មួយកូនទេខ្ញុំស្រឡាញ់កូន មកពីនេះឯងចំវាទៅរើសវាខូចឲ្យវាចាយលុយច្រើនច្រើនលើឲ្យ40000មុខឡើងស្អុយនោះ ធ្វើមិនបើនៅតែពីអ្នកម៉ែកូនហ្នឹងឲ្យវាទៅតាំងពីយូរណាស់ហើយបើមិនតាមចិត្តវាវាមិនកើតទេណា អញ្ចឹងបានថាអ្នកយើងធ្វើជាម៉ែជាឪគេវាមិនស្រួលទេ ខ្ញុំមកពិបាកណាលោកមីភូមិអើយវាពេលខ្លះវាសន្លត់យើងហ្មងណាតែខ្ញុំមិនដែលប្រកាន់មួយកូនទេណានេះលុយ ម៉ែប្រងមិនមួយខ្ញុំទេ ឯងកូនឯងយកទៅចាយកូននេះ40000នេះម៉ែមានតែប៉ុណ្្នឹងទេថ្ងៃហ្នឹងម៉ែអស់លុយអាលីងអត់មានចាយអស់ទេណា តែខ្ញុំចង់ចាយ ឯងយកយកទៅទៅកុំចាយ តែបើថាមិនចង់ឲ្យខ្ញុំចាយអត់ទេខ្ញុំអត់យកទេ អញឲ្យចាយតើខ្ញុំឲ្យចាយឃើញអត់វាអត់ចង់ចាយទេវាតិចពេកយោនេះអីលឿននៅបងមីភូមិគាត់នៅចាំប្រញាប់ទៅមើលការងារគេបងមីភូមិឯងមើលចរិតវាអញ្ចឹងវាអត់ចង់យកទេ40000 ឥឡូវពូពូជួយធ្វើសាក់សីខ្ញុំណាម៉ែឲ្យខ្ញុំចាយ ខ្ញុំឲ្យវាចាយ ចាយណា មានចាយណាវាវាវាយកឲ្យខ្ញុំខ្ញុំពេលខ្លះខ្ញុំពិបាកដែរហ្នឹងបងមីភូមិ អូចាយមិនអស់ទេម៉ែប៉ុណ្ណេះ ហើយកូនល្អគេដៃចាយលុយច្រើន ចាយមិនអស់ណាពូណាចាយមិនដែលអត់អស់ ចាយអស់ទៅកូនចាយ ចាយណាម៉ែ ចាយអស់បងមីភូមិមិនម៉េច ម៉ែម៉ែម៉ែខ្ញុំចាប់ចាយណា ចាយកូនឯងទិញទឹកទិញអីឲ្យបងមីភូមិផង បើខ្ញុំចាយណា ចាយទៅចាយទៅម៉ែមានថាអីម៉ែឲ្យកូនចាយ ទៅមួយពូណា បងមីភូមិមិនមកនាំវាញ៉ាំបាយញ៉ាំអីផងវាអត់បាយថ្ងៃណា អូអីទេនេះអើយចាំខ្ញុំជួយមើលឲ្យក្តាមកុំភ័យហើយកុំចាយធំពេកអូនណាលុយអាបាក់រត់ណាអូន ម៉ែខ្ញុំឲ្យខ្ញុំចាយអស់ ចាយទៅចាយទៅ ចេះម៉ែចាយ ចាយទៅឲ្យអស់ទៅមានអី ចាយណាម៉ែ ចាយទៅ ពូធ្វើសាក់សីណា ហ្នឹងហើយពូសាក់សីឲ្យតែម៉ែចិត្តល្អមែន តែតែចឹងម៉ែខ្ញុំចិត្តល្អណាស់តែឲ្យតចាយតអស់តតពូត ចាយទៅចាយទៅក្តាំក្តាំហេចាយ5000បានហើយចាយទៅ5000បានហើយអាក្តាមយូរម៉េចវ៉ៃមិនល្ងិតនេះនេះរកភ្លៀងនេះដឹងកាលមក ម៉ែ អើយល្មមអើល្មមមកល្មមមិនអីការងារ អូការងារច្រើនណាស់វគ្គនេះម៉ែ លុយលុយច្រើនទេយ៉ាង បាទម៉ែមើលគ្រាន់តែនេះអាដីនៅភូមិថ្មីនោះ អើ គាត់មកធ្វើទាំងអស់និយាយទៅគាត់វាគាត់សុកទុកប្រជាជនគាត់ស្រឡាញ់ណាអ្នកភូមិហ្នឹងបងប្អូនយើងហ្នឹងគាត់ធ្វើគាត់ធ្វើថ្នល់ឲ្យជិះស្រួលហ្មង បងវិភូមិគាត់ល្អជាងឯងបានម៉ែស្រឡាញ់ និយាយទៅលុយនោះលុយនោះបានពីប្រជាពលរដ្ឋរៃមកទាំងអស់គ្នាក៏អត់មានកັບគេណាមរីទេ នឹងឯងមនុស្សគាត់ល្អតែអញ្ចឹងឯង បាទ និយាយអញ្ចឹងឯណាលុយ តែមិនឲ្យខ្ញុំចាយហី ឲ្យឲ្យកាន់ទៅតើខ្ញុំមានឲ្យចាយណា ណែពូមេភូមិសាក់សីណា អូយចាយញ៉ាំដឹងចិត្តអញតិចចុះ អូខ្ញុំដឹងខ្ញុំចាយអស់ហើយ អើយឯងចាយចាយស្អីខ្លះលងអស់40000មែន គាត់ឲ្យចេញទៅនៅបញ្ចុក អើ បបកាទៀវឲ្យគាត់រហូត ហើយស៊ីច្រើនម៉ែ ដាប់យកមើលតែទិញឲ្យពូហ៎ ទិញឲ្យបងមីភូមិ បាទចេចអាំងចេចឈៀនផ្អែម បងមីភូមិហូបច្រើនម៉ា ហត់ក្តៅខ្ញុំចាយអស់5000ហ្នឹង ហើយហើយចាយទៅអី5000ហ្នឹង ខ្ញុំចេះកដាថ្ងៃចេះម៉ែមកឲ្យខ្ញុំចាយហ៎ អូយគួរតែទិញភេសជ្ជៈអីផ្អែមផ្អែមទឹកត្រចៀកជាអីឲ្យបងមីភូមិទៅអត់ អូខ្ញុំយល់ចំណិតម៉ែឯងខ្ញុំយល់ ហើយងអត់គួរចាយទេ5000ហ្នឹង តែទេខ្ញុំយល់ បងមីភូមិមកឃើញរូបរាងគាត់ស្គមគាត់ហត់ច្រើនហើយគួរតែទិញនំទិញអីពៅពៅផ្អែមផ្អែមឲ្យគាត់ហ៎ ខ្ញុំយល់ហើយខ្ញុំយល់ហើយម៉ែ ហើយញ៉ាំ5000ហ្នឹងយកមកសងអញ 40000កូនចាយ5000ច្រើន ហើយតិចកុហកបងមីភូមិណាហូបអស់ច្រើនដល់ថ្នាក់ហ្នឹង កូនជាងផងអីផងអ្នកទៅមួយមិនតែខ្ញុំណា បងមីភូមិទិញឲ្យកូនជាងហ៎ បាទ មិនឯងមិនខំមកម៉ែ ខត់អី ចាំម៉ែវេលុយទៅឲ្យក្រែងបងវិភូមិទិញអីឲ្យកូនជាងហូបអត់គ្រាន់ គេចុះគាត់ទិញឲ្យខ្ញុំមិនហ៎ ហើយវាមិនសមនឹងស៊ីមិនសមនឹងចាយហ្មងណាមើលមានតែឯងប៉ុណ្្នឹងដែរចេះហេវហត់ដែរ ខ្ញុំកូនម៉ែខ្ញុំ ហើយកូនអញហ្នឹងឯងស៊ីបាយទៅពីផ្ទះហើយតាឯងស៊ីអីទៀត ខ្ញុំយល់ហើយ ហើយនឹង5000ហ្នឹងអត់គួរណាចាយគួរតែឲ្យបងមីភូមិទាំងអស់បានត្រូវ